បងប្អូនខ្ញុំមិនដែលដឹងសោះថាអើយត្រង់សេគេមានរុនដកដង្ហើមរបស់គេត្រឹមត្រូវខ្ញុំចិត្តតែឆ្ងល់ថាហេតុអីបានត្រង់សេទៅហ៊ានចំនួនមុនអាចស្នាក់នៅក្រោមនឹងបានឥឡូវនេះស្រាយចម្ងល់ហើយបងប្អូនដែលសារតែគេធ្វើរុនដើម្បីទុកឲ្យទៅហ៊ានដកដង្ហើមហើយរុននៅលើត្រង់សេសម្រាប់ដកដង្ហើមហ្នឹងបងប្អូនមិនមែនមានតែមួយណាមាន2មាន3ចឹងទៅទៅតាមទំហំរបស់ត្រង់សេហើយបងប្អូនមកកលេចមើលត្រង់សេនេះវិញនេះគឺជាត្រង់សេដែលសល់តាំងពីសម័យលោកតាលន់នល់បងប្អូនអូយត្រង់សេជំនាន់មុនគេធ្វើបានរឹងមាំល្អមែនទែនបងប្អូនដាក់ស៊ីម៉ង់អើយលាយជាមួយអើយថ្មដូចលបងផ្ទះមនុស្សសម័យឥឡូវចឹងណាប៉ុន្តែសំខាន់អាចចូលទៅខាងក្នុងបានទៀតអួយបងប្អូនខ្ញុំគ្រាន់តែចូលទៅក៏មានអារម្មណ៍ថាអើយញាប់ញាត់ដែរនេះអូយបោបាច់ទៅច្រើនណាស់បងកលិកកលាក់ទៅច្រើនណាស់ណាមិនមែនមានតែមួយតង់ហ្នឹងណាដែលល្មមឲ្យអើយទៅហ៊ានចំនួននោះគាត់អាចស្នាក់នៅក្នុងនឹងបានប៉ុន្តែមិនស្រួលទេថប់ទៅហើមបន្តិចហើយបងប្អូនមើលការកសាងគឺទៅរៀបដោយថ្មដាក់ជាមួយនឹងស៊ីម៉ង់របៀបនឹងទាំងអស់ដែលធ្វើឲ្យបន្សល់ទុករហូតដល់សម័យបច្ចុប្បន្ននេះបងប្អូនយូរហើយណាហើយសម្រាប់នេះវិញក៏ជាកំភ្លើងធំដែលនៅខាងមុខត្រង់សេនឹងដោយផ្ទាល់តែម្ដងសំខាន់រឹងមាំមែនទែនទាំងកង់ទាំងដែកអីហ្នឹងគឺនិយាយទៅអាចថាសល់តាំងពីចំនួនលោកលោកតាលុននុលដូចគ្នាបងប្អូននេះនិយាយទៅនៅល្អហ្មងណាសម្រាប់កំភ្លើងធំនៅលើហ្នឹងបងប្អូនមិនមែនមានតែមួយខាងមុខមិញទេណាមានដល់ទៅពីរខ្ញុំឃើញមានពីរហើយអូរឹងមាំរបស់គេមែនទែនហ្មងហើយសម្រាប់អានេះត្រង់សេនេះរៀងរៀងនៅខ្ពស់ហ៎បងប្អូនមើលទៅរៀងនៅខ្ពស់បើអាមិញគឺនៅក្រោមដីហ្មងតែអានេះនៅខ្ពស់ហើយអូបងប្អូនមើលរុនចូលឲ្យត្រង់សេនីមួយនីមួយណានេះបងប្អូនមើលនេះនេះគឺរបៀបនេះឯងនិយាយទៅក្មេងៗណាដែលអត់ស្គាល់ត្រង់សេឬក៏ខ្មែរយើងហៅថាលៀនឋានដើម្បីទុកការពារខ្លួនពេលធ្វើសង្គ្រាមហ៎បងប្អូនគឺរបៀបនេះឯងនិយាយទៅតាហ៊ាននៅរបៀបហ្នឹងឯងចំពោះទីតាំងត្រង់សេនិងកំភ្លើងធំហ្នឹងគឺស្ថិតនៅលើភ្នំសំពៅខេត្តបាត់ដំបងរបស់យើងនេះឯងបងប្អូននិយាយទៅបើសិនជាបងប្អូនបានទៅលេងកុំភ្លេចចូលអើតមើលបន្តិចទៅបងប្អូនឲ្យដឹងពីទុកលំបាកមនុស្សជំនាន់មុនដែលគាត់ធ្វើសង្គ្រាមអីចឹងទៅព្រោះបើសម្រាប់មនុស្សសម័យឥឡូវគឺស្ទើរតែលេងមានហ្មងសម្រាប់ត្រង់សេហ្នឹងព្រោះអីលេងមានសង្គ្រាមហើយអញ្ចឹងហើយអត់មានអ្នកគេធ្វើត្រង់សេសម្រាប់ត្រៀមអីទៀតទេបងប្អូននិយាយទៅខ្ញុំមិនដែលដឹងសោះថាសូម្បីតែនៅលើភ្នំសំពៅខេត្តបាត់ដំបងរបស់យើងនេះក៏មានត្រង់សេមានកំភ្លើងធំសម្រាប់ធ្វើសង្គ្រាមបងប្អូននិយាយទៅខ្មែរយើងពីជំនាន់មុនគឺថាសឹងអាសង្គ្រាមគ្រប់កន្លែងហ្មងមើលទៅជូរចត់មែនទេណាបងប្អូនតែសំខាន់ត្រង់សេទាំងអស់នោះមកដល់សម័យបច្ចុប្បន្ននេះក៏ក្លាយទៅជាតំបន់ទេសចរបងប្អូនយើងទៅដល់អាចមើលបានអីបានចឹងទៅហើយបងប្អូនកុំបន្ទោសខ្ញុំថាទៅថតត្រង់សេអញ្ចឹងអត់ខ្លាចគេដឹងគេលឺអីទេអត់អីទេបងប្អូនដោយសារតែត្រង់សេនេះគឺសល់តាំងពីជំនាន់លោកតាលន់នល់គឺយូរខ្លាំងមែនទែនហ្មងដែលធ្វើឲ្យខ្ញុំអាចថតចែករំលែកដល់បងប្អូនអាចមើលឃើញទាំងអស់គ្នាចំពោះបងប្អូនណាដែលមិនដែលធ្លាប់មកលេងភ្នំសំពៅឬក៏មិនដែលធ្លាប់បានឃើញវីដេអូត្រង់សេនៅលើភ្នំសំពៅបងប្អូនអាចមើលវីដេអូរបស់ខ្ញុំបានអញ្ចឹងទៅបងប្អូនទាំងក្នុងប្រទេសទាំងក្រៅប្រទេសទាំងក្មេងទាំងចាស់អញ្ចឹងណាព្រោះជាធម្មតាសូម្បីតែខ្ញុំក៏ខ្ញុំមិនដែលស្គាល់ត្រង់សេដែរបងប្អូនដល់តែចាស់ចាស់គាត់ធ្លាប់ឆ្លងកាត់សង្គ្រាមមកគាត់ធ្លាប់ឃើញត្រង់សេអីចឹងណាប៉ុន្តែដោយឡែកខ្ញុំបានមកលេងនៅនឹងខ្ញុំឃើញក៏ឆ្លៀតថតចែករំលែកបងប្អូនទាំងអស់គ្នាហើយសម្រាប់វីដេអូនេះក៏មានតែប៉ុណ្្នឹងឯងបងប្អូនបើសិនជាមានកំហុសខុសឆ្គងត្រង់ណាខ្វះខាតត្រង់ណាចាំបងប្អូនជួយ comment ប្រាប់ខ្ញុំបន្ថែមផងចាអរគុណបងប្អូនដែលបានទស្សនាតាំងពីដើមរហូតដល់ចប់ជម្រាបលា bye bye.